ោខំមកខំមកទេលោកគ្រូណាតឹងទីចត់ទេលេអើទៅកន្លែងណាតឹងចត់ទេលេនេះចង់ស្បួលទេលេអូបងអើយមកថាងគេហាអាយខ្លាញ់ទីកុំមិនអាយូមកអញមិនឆ្លាញ់ទៅខ្វាយទៅចាំបានជួបទៅខ្ញុំចាំស្ដៅមិនបានអាយូមកខ្ញុំមិនខោអីមកណាទៀតណាទៀត